លោកហ៊ុនសែននៅតែហ៊ានស្បត់ដាក់ជីវិតជាមួយនឹងលោកសំរាំងស៊ីដដែលរឿងចោទថាគណៈបកកណ្ដាលអំណាចនឹងកោជបបំផោងតនន័យចំនួនអ្នកទៅបោះឆ្នោតក៏ប៉ុន្តែលោកមិនព្រមពិនិត្យនិងស្រាវជ្រាវសន្លឹកឆ្នោតតាមបែបវិទ្យាសាស្ត្រនិងបច្ចេកទេសនោះទេទោះជាយ៉ាងណាក៏ដោយលោកនៅតែបន្តចោទសួរលោកសំរាំងស៊ីត្រង់ត្រង់ថាតើហ៊ានស្បត់ឲ្យស្លាប់តៃហោងទាំងពូជដែរឬទេប្រព័ន្ធឃោសនារបស់លោកហ៊ុនសែនបានដកស្រង់សម្ដីលោកហ៊ុនសែនចុះផ្សាយថាបើទោះបីជាលោកសំរាំងស៊ីមិនបានស្បត់ក៏សម្បត្តិនេះនឹងធ្លាក់ទៅលើលោកសំរាំងស៊ីដែរព្រោះលោកហ៊ុនសែនអះអាងថាលោកបានស្បត់រួចទៅហើយលោកសំរាំងស៊ីកាលពីថ្ងៃទី6ខែសីហាអះអាងថាលោកហ៊ុនសែនគួរតែមានគំនិតចាស់ទុំហើយជឿនលឿនបន្តិចទៅហើយថាលោកមិនខ្លាចស្បត់ជាមួយលោកហ៊ុនសែននោះទេក៏ប៉ុន្តែលោកស្នើសុំឲ្យមានការរាប់សន្លឹកឆ្នោតឡើងវិញនិងធ្វើការស្ទង់មតិមួយជាមុនសិនដែលមានលក្ខណៈអន្តរជាតិនិងឯករាជ្យដោយមានការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធទោះជាយ៉ាងណាក៏ដោយលោកសំរាំងស៊ីជឿថាលោកហ៊ុនសែនប្រកាសជាមិនធ្វើតាមសំណើលោកមិនខុសពីអ្វីដែលកើតឡើងនៅឆ្នាំ2013នោះដែរលោកសំរាំងស៊ីហួសចិត្តទៅនឹងលោកហ៊ុនសែនដែលជ្រើសរើសយកវិធីមួយឃ្លាតឆ្ងាយពីវិទ្យាសាស្ត្រនិងបច្ចេកទេសជាក់ស្ដែងទន្ទឹមនឹងនេះលោកសំរាំងស៊ីនៅតែប្រកាន់ចំហថាអ្នកចូលរួមបោះឆ្នោតតិចជាង 50% មិនមែន 82% ដោយកោជបភូតកុហកនោះទេហើយថាពលរដ្ឋដែលទៅបោះឆ្នោតគឺដោយសារតែរងការគំរាមកំហែងពីរបបលោកហ៊ុនសែនប្រធានក្រុមអ្នកវិភាគវ័យក្មេងលោកហងវិទូឯណោះយល់ថាថ្មីត្បិតតែរឿងស្បាត់នេះគឺជារឿងអរូបីនិងជាជំនឿបុរាណរបស់ខ្មែរយ៉ាងណាក្ដីក៏ប៉ុន្តែវានៅតែមិនអាចដោះស្រាយមន្ទិលសង្ស័យនៃការបោះឆ្នោតបាននោះដែរព្រោះការបោះឆ្នោតនេះមិនមែនជារឿងរបស់លោកហ៊ុនសែននិងលោកសំរាំងស៊ីតាពីរនាក់នេះនោះទេការបោះឆ្នោតនេះទទួលយកបានពិតមិនពិតខ្ញុំជឿជាក់ថាបងប្អូនប្រជាពលរដ្ឋទាំងអ្នកដែលបោះឆ្នោតនិងអ្នកដែលមិនទៅបោះឆ្នោតគឺគាត់អាចមើលឃើញពីបញ្ហាច្បាស់ខាងទី1ទី2តាគុំអន្តរជាតិឃើញថាការបោះឆ្នោតនៅកម្ពុជានេះវាហាក់ដូចជាការបោះឆ្នោតមួយដែលរៀបចំដោយគណៈបកប្រជាជនកម្ពុជាដើម្បីឲ្យតល្អមើលអញ្ចឹងណាអញ្ចឹងទោះបីជាមានការស្បត់ស្បែឬមួយក៏ការរាប់សន្លឹកឆ្នោតបានវិញខ្ញុំនិយាយពីរឿងការស្បត់ស្បែចុះខ្ញុំជឿថាការស្បត់ស្បែនេះវាជារឿងមួយតាមអបិយជំនឿទេហើយតាមពិតមេដឹកនាំខ្ញុំគាត់ថាប្រើវិធីស្បត់ស្បែនេះมันមានប្រសិទ្ធភាពទេហ្នឹងណាទី1ទី2ទោះបីជាតាមតំណាលសមមិទីដែលថាទៅរាប់សន្លឹកឆ្នោតឡើងវិញនេះខ្ញុំជឿជាក់ថាក៏អត់មានប្រសិទ្ធភាពដែរដូចស្អីដូចថាទោះបីជារាប់សន្លឹកឆ្នោតឡើងវិញបើយើងសួរថាសមាសភាពអ្នករាប់ហ្នឹងអ្នកណាគេអ្នករាប់អញ្ចឹងណាអញ្ចឹងបើសិនជាឧទាហរណ៍ថាការរាប់សន្លឹកឆ្នោតឡើងវិញស្ថិតនៅក្រោមការគ្រប់គ្រងរបស់គូជបហើយបើសិនជាគូជបហ្នឹងមិនឯករាជ្យអញ្ចឹងការរាប់សន្លឹកឆ្នោតហ្នឹងវាដូចជាមិនសក្តិអញ្ចឹងជាសរុបខ្ញុំចង់ឲ្យមេដឹកនាំទាំងពីរអ្នកហ្នឹងគាត់ជួបគ្នាហើយគាត់ចរចាចាប់ដៃចាប់ជើងគ្នារួមដៃគ្នាដើម្បីអភិវឌ្ឍប្រទេសជាតិវិញអាហ្នឹងទៅជារឿងមួយដែលគាត់ត្រូវធ្វើបាទបារីអតីតឧបនាយករដ្ឋមន្ត្រីនិងធ្លាប់ជាមន្ត្រីជាន់ខ្ពស់គណៈបក្វុនស៊ីប៉ិចលោកលឺឡៃស្រេងប្រាប់អាស៊ីសេរីកាលពីថ្ងៃទី6ខែសីហាថាការបបួលគ្នាស្បត់នេះគឺជាពាក្យទាល់ច្រកគ្មានប្រយោជន៍និងជាពាក្យសម្ដីមិនស័ក្តិសមជាមេដឹកនាំប្រទេសទេអ្នកនយោបាយជើងចាស់រូបនេះបន្ថែមថាពាក្យសម្បត្តិនេះក៏មិនអាចដោះស្រាយឬក៏ទប់ទល់ជាមួយនឹងសម្ពាធនឹងអន្តរទនកម្មពីអន្តរជាតិបាននៅពេលខាងមុខនោះដែរព្រោះការបោះឆ្នោតคล้ายๆនេះមិនមែនមានតែលោកសំរាំងស៊ីនោះទេសូម្បីតែប្រទេសប្រជាធិបតេយ្យធំៗនៅលើលោកក៏មើលឃើញនឹងរិះគន់ដូចគ្នានេះដែរបាទលោកអ្នកនាងជាទីមេត្រីព័ត៌មានជុំវិញអតីតបុគ្គលិកអាស៊ីសេរីពីររូបគឺលោកអ៊ួនឈិននិងលោកយ៉ាងសុធិរិនហើយយ៉ាងសុជាមេតាដែលបានជាប់ឃុំក្នុងពន្ធនាគារព្រៃសរអស់រយៈពេល79ខែហើយគឺនៅមិនទាន់ទទួលបានការជំនុំជម្រះនៅឡើយទេស្របពេលដែលមេធាវីរបស់ពួកលោកទាំងពីរថាតឡាការគ្រប់ជាន់ថ្នាក់មិនបានរកឃើញភស្តុតាងអ្វីថ្មីដើម្បីដាក់បន្ទុកឬក៏បង្ហាញពីប្រតិភិបរបស់កូនក្តីរបស់លោកនោះដែរមេធាវីកែវនីនៃការិយាល័យមេធាវីយុតិធម៌អាស៊ីនិងជាមេធាវីការពារក្តីឲ្យបុគ្គលិកអាស៊ីសេរីទាំងពីររូបនេះពន្យល់ថាក្រមនីតិវិធីព្រហ្មទណ្ឌបានកំណត់យ៉ាងច្បាស់អំពីគោលការណ៍សេរីភាពរបស់ជនត្រូវចោទលោកថាជនត្រូវចោទជាទូទៅត្រូវបានអនុញ្ញាតឲ្យនៅក្រៅឃុំបើទោះបីជាសំណុំរឿងលើអង្គសក្តីកំពុងតែដំណើរការឬក៏កំពុងតែស្ថិតនៅក្នុងនីតិវិធីស៊ើបសួរក៏ដោយលើកឡើងតែក្នុងករណីពិសេសទើបតុលាការសម្រេចឃុំខ្លួនជនត្រូវចោទដាក់ពន្ធនាគារបណ្ដោះអាសន្ននោះលោកបន្តថាករណីពិសេសទាំងនោះមានជាអាចដូចជាតុលាការខ្លាចជនត្រូវចោទរត់គេចខ្លួនខ្លាចជនត្រូវចោទត្រូវរើជាមួយសាកសីខ្លាចជនត្រូវចោទបង្កអសន្តិសុខឬក៏ធ្វើឲ្យប៉ះពាល់ដល់សណ្ដាប់ធ្នាប់សង្គមឬក៏ខ្លាចជនត្រូវចោទបំផ្លាញភ័ស្តុតាងអីនោះជាដើមហើយបើទោះជាស្ថិតនៅក្នុងករណីពិសេសនេះក៏ដោយចុះក៏តុលាការត្រូវតែសំអាងហេតុផលឲ្យបានច្បាស់លាស់បន្ថែមទៀតមុននឹងសម្រេចឃុំខ្លួនជនត្រូវចោទមិនអាចគ្រាន់តែនិយាយឲ្យតែផុតពីមាត់នោះទេ
មួយខែហ្នឹងហើយមិនគ្រប់គ្រាន់ហើយមួយខែទៀតតែវានៅតែប៉ុណ្្នឹងវាប្រានកាប់មិនទាន់ចាយហីថាអង្គើដែលបញ្ជូនព័ត៌មានគឺធ្វើគាត់ថ្នាក់ខ្លួនថ្នោយតែប៉ុន្តែជឿទៅក្នុងរឿងក្តីនេះវាមានអ្វីដែលគាត់ថាគាត់បានធ្វើគាត់បានទៅរកយកព័ត៌មានសន្តិសុខដាក់ទៅសម្រាប់ឈ្មោះឯងមកដល់ពេលនេះវាអត់មានអីទាំងអស់ចឹងវាការចាយនេះវាអត់តកងស៊ីសង្វាក់នៅក្នុងរឿងក្តីនៅរឿងហេតុទេនឹងការបរំរបស់រដ្ឋាភិបាលគាត់ជាការបរំដោយយល់ឃើញខ្លួនឯងអត់មានអីគំក្រអំណាចរបស់ខ្លួនគេយល់ឃើញហ្នឹងចឹងវាស្ពើពីករណីវិស័យរបស់ឆានទៅយាយបាទមេធាវីរូបនេះអះអាងបន្ថែមទៀតថាលោកបានលើកយកអំណះអំណាងផ្លូវច្បាប់ទាំងនេះនិងហេតុផលមួយចំនួនទៀតស្នើឲ្យតុលាការដោះលែងកូនក្តីរបស់លោកទាំងពីរឲ្យបាននៅក្រៅឃុំក៏ប៉ុន្តែមិនទទួលបានជោគជ័យនោះឡើយហើយមកដល់ពេលនេះលោកមិនទាន់ទទួលបានព័ត៌មានណាមួយពីតុលាការនៅឡើយតកតងទៅនឹងការអនុវត្តនីតិវិធីស៊ើបសួរនោះប្រធានគ្រប់គ្រងការិយាល័យឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតថ្លែងថាការបន្តឃុំខ្លួនអ្នកទាំងពីរមិនមែនជារឿងល្អនោះទេទាំងទស្សនវិជ្ជាច្បាប់ទាំងនយោបាយព្រោះនាំឲ្យមានការចោទប្រកាន់ថានេះគឺជាការគំរាមកំហែងដល់អ្នកសារព័ត៌មានឯករាជ្យដទៃទៀតនិងជាការអនុវត្តច្បាប់មិនត្រឹមត្រូវទៅលើជនត្រូវចោទស្របពេលដែលអ្នកទាំងពីរបានអះអាងរួចទៅហើយថានឹងសហការគ្រប់ដំណាក់កាលទាំងអស់របស់តុលាការនោះលោកមេធាវីកែវនីបញ្ជាក់បន្ថែមទៀតថាកូនក្តីរបស់លោកទាំងពីរត្រូវបានឃុំខ្លួនក្នុងពន្ធនាគារព្រៃសរជិត9ខែមកហើយកំពុងតែមានបញ្ហាសុខភាពគួរឲ្យព្រួយបារម្ភលោកថាលោកអួនឈិនកំពុងតែមានជំងឺរមាស់ស្បែកពេញខ្លួនចំណែកឯលោកយាងសធិរិនកំពុងមានបញ្ហាឈឺចង្កេះធ្ងន់ធ្ងរលោកមេធាវីកែវនីទទូចឲ្យតុលាការដោះលែងកូនក្តីរបស់លោកឲ្យនៅក្រៅឃុំឲ្យបានឆាប់ដើម្បីព្យាបាលសុខភាពរបស់ពួកគាត់បលនាងជាទីមេត្រីកោជបនឹងជំនុំជម្រះរឿងផាកពិន័យអ្នកបង្ហោះសារម្រាមដៃស្អាតម្នាក់10លានរៀលនៅថ្ងៃស្អែកនេះមន្ត្រីបពបញ្ឆັງទាំង5រូបដែលរងការចោទប្រកាន់នោះរួមមានលោកជាជីវលោកថោងសរឿនលោកម៉ាងឈុនលោកពៅតាំងនិងលោកក្រួយកំសាំងពួកគាត់បានបង្ហោះនៅលើបណ្ដាញសង្គម Facebook នៅរូបភាពលើកម្រាមដៃចង្អុលជានិមិត្តរូបនៃការធ្វើពហិការមិនទៅបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាកន្លងទៅដែលមជ្ឈដ្ឋានជាតិនិងអន្តរជាតិចាត់ទុកថាជាការបោះឆ្នោតខ្លាំងខ្លាយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតខេត្តបាត់ដំបងបានសម្រេចផាកពិន័យអ្នកទាំង5កាលពីថ្ងៃទី26ខែកក្កដាពីបាត់ធ្វើឲ្យភ័ន្តច្រឡំនាំឲ្យបាត់ទំនុកចិត្តលើការបោះឆ្នោតយោងតាមមាត្រា142នៃច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រតាមបណ្ដឹងរបស់គណៈបកកណ្ដាលអំណាចតំណាងអ្នករងបណ្ដឹងទាំង5រូបគឺលោកសួនចម្រើនថ្លែងប្រាប់អាស៊ីសេរីនៅថ្ងៃទី7ខែសីហានេះថាលោកមិនសូវសង្ឃឹមថាកោះចបនឹងសម្រេចដោយយុត្តិធម៌នោះទេយើងដឹងស្រាប់ហើយថាយុត្តិធម៌ពិបាករកណាស់នៅក្នុងសង្គមមួយដែលពោពេញដោយអយុត្តិធម៌ហើយអញ្ញាកណ្ដាលនិងក្រុមប្រសាជំនុំជម្រះគឺសត្វតែជាមនុស្សរបស់ភិក្ខុតាមមិនដឹងដូច្នេះសង្ឃឹមវាតិចតួចមែនទែនប៉ុន្តែយើងត្រូវតែប្រឹងឲ្យអស់លទ្ធភាពរបស់យើងទៅតាមនីតិវិធីប៉ុន្តែអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកហងពុទ្ធាឯណោះច្រានចោលការចោទប្រកាន់ថាក្រុមប្រឹក្សាជំនុំជម្រះមាននិន្នាការទៅរកគណៈបកកណ្ដាលអំណាចទោះជាយ៉ាងនេះក្តីការបង្ហោះសារអំពាវនាវកុំឲ្យពលរដ្ឋទៅបោះឆ្នោតតាមបណ្ដាញសង្គម Facebook នៅមុនការបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាកន្លងទៅត្រូវបានអ្នកច្បាប់ចាត់ទុកថាជាការអនុវត្តសិទ្ធិបញ្ចេញមតិរបស់ប្រជាពលរដ្ឋដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញហើយក៏គ្មានទោសខុសនឹងច្បាប់នោះដែរបាទលោកនាងជាទីមេត្រីជុំវិញលទ្ធផលនៃការបោះឆ្នោតនេះវិញដែលអន្តរជាតិថ្កោលទោសជំទឹះនេះធ្វើឲ្យតំណាងសហជីពកម្មករទាំងខាងគាំទ្ររបបលោកហ៊ុនសែននិងសហជីពឯករាជ្យសុទ្ធតែសម្ដែងការព្រួយបារម្ភដូចគ្នាគឺមិនចង់ឃើញអន្តរជាតិដកការអនុគ្រោះពន្ធនោះទេខាងសហជីពដែលមាននានាការគាំទ្រតកែរោងចក្រនិងរបបលោកហ៊ុនសែនក៏អំពាវនាវឲ្យសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកកុំដាក់ទណ្ឌកម្មក៏ប៉ុន្តែខាងសហជីពកម្មករឯករាជ្យវិញមើលឃើញថាបញ្ហានេះគឺវាមិនបានលើសហគមន៍អន្តរជាតិនោះទេបញ្ហាគឺត្រង់ភាគីខ្មែរដែលមិនបានអនុវត្តតាមអនុសាសន៍របស់សហគមន៍អន្តរជាតិស្ដីពីការរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យប្រធានសហភាពសហជីពកម្ពុជាលោករងឈុនជំរុញឲ្យចោះចារនយោបាយដើម្បីបញ្ជាកលយុគនៅកម្ពុជាបាទថាតើកលយុគនោះលោកសំដៅទៅលើអ្វីហើយនឹងមានផលវិបាកអ្វីខ្លះទៀតទៅដល់ប្រជាពលរដ្ឋខ្មែរជាពិសេសកម្មកររោងចក្រកាត់ដេរខ្ញុំបាទនឹងសម្ភាសលោករងឈុនផ្ទាល់តាមទូរស័ព្ទជុំវិញសេចក្តីថ្លែងការណ៍របស់សហភាពសហជីពកម្ពុជានេះដូចតទៅបាទសូមជម្រាបសួរលោករងឈុនបាទបាទសូមជម្រាបសួរបាទបាទលោករងជនអ្វីទៅដែលជាក្តីព្រួយបារម្ភខ្លាំងរបស់ខាងសហភាពសហជីពកម្ពុជារបស់លោកបាទ
ជាក្តីព្រួយបារម្ភខ្លាំងបន្ទាប់ពីព្រឹត្តិការណ៍ថ្ងៃ29កក្កដាកន្លងទៅនេះដែលយើងបានឃើញប្រទេសលោកសេរីបានចេញប្រតិកម្មនិងស្កល់ទោសជាបន្តបន្ទាប់ទៅនឹងដំណើរការការបោះឆ្នោតនៅប្រទេសកម្ពុជាយើងចំណុចទាំងអស់នេះហើយដែលយើងមានការព្រួយបារម្ភខ្លាចដែលមានផលប៉ះពាល់ទៅដល់ការងាររបស់បងប្អូនកម្មករកម្មការនីបើសិនជាប្រទេសលោកសេរីដាក់ទណ្ឌកម្មឬក៏ដកប្រព័ន្ធថាអនុគ្រោះពន្ធនាំចូលកម្ពុជាទៅសហគមន៍អឺរ៉ុបក៏ដូចជាសហរដ្ឋអាមេរិកនេះដែលជាចំណុចកង្វល់របស់យើងហើយយើងទីមួយយើងចង់ឲ្យថ្នាក់ដឹកនាំរដ្ឋាភិបាលបើកចិត្តបើកទូលាយទទួលយកនៅសេចក្តីអំពាវនាវរបស់ប្រទេសលោកសេរីហើយទី2សូមឲ្យអ្នកនយោបាយទាំងអស់ត្រូវតែអង្គុយស្បទៅជាគ្នារកដំណោះស្រាយដើម្បីធ្វើម៉េចថាបញ្ជៀសនៅរាល់ហានិភ័យដែលនឹងកើតឡើងចំពោះការងាររបស់កម្មករក្នុងករណីគេដាក់ទណ្ឌកម្មហើយទី3សូមឲ្យអ្នកនយោបាយត្រូវតម្កល់ផលប្រយោជន៍ជាតិធំជៀសវាងគ្រាន់តែបាក់ពួកឬក្រុមរបស់ខ្លួនហើយយើងមិនបានគិតអំពីផលប្រយោជន៍ប្រជាជននោះបាទអើលោករនឈុងតាមពិតទៅលោកក៏បានថ្លែងនៅក្នុងសេចក្តីថ្លែងការណ៍នោះដែរថាផលប៉ះពាល់នេះគឺវាមានធំធេងណាស់គឺមិនត្រឹមតែប៉ះពាល់ដល់កម្មករប្រហែលជា800,000អ្នកទេគឺអ្នកដែលបានផលពីវិស័យរោងចក្រកាត់ដេរហ្នឹងក៏មានរហូតដល់រាប់លានអ្នកឯណោះដែលទទួលផលកម្រៃនេះហើយថាបើសិនជាសហគមន៍អន្តរជាតិដាក់ទណ្ឌកម្មនោះគឺវាប៉ះពាល់ទៅដល់ការប្រមូលពន្ធប៉ះពាល់ទៅដល់ការបើកប្រាក់បៀវត្សដល់មន្ត្រីរាជការហើយរហូតទៅដល់កើតជាអំពើមានសកម្មអស្ថិរភាពសង្គមអំពើចោរប្លន់អីសពបែបយ៉ាងដែលជាកង្វល់ប៉ុន្តែអ្វីដែលលោកលើកថាចង់ឲ្យអ្នកនយោបាយគួយដើម្បីជជែកចរចាគ្នានេះសូម្បីតែថ្ងៃនេះលោកផៃស៊ីផានដែលតំណាងឲ្យរបបលហ៊ុនសែនរបបចាំផ្ទះនេះក៏លោកលើកឡើងថា statement សេចក្តីថ្លែងការណ៍របស់លោករងឈុនហ្នឹងគឺមាននិន្នាការនយោបាយទៅរកបកប្រឆាំងរួចទៅហើយតើលោកសង្ឃឹមថានឹងមានដំណោះស្រាយទេបើគ្រាន់តែលើកឡើងប៉ុណ្ណឹងសូមឲ្យមានដំណោះស្រាយចរចារវាងខ្មែរនិងខ្មែរនោះក៏ត្រូវបានរងការចាប់ប្រកាន់ថាលោកកាន់ជើងគណៈបកប្រឆាំងតើអញ្ចឹងទេបាទក្នុងនាមសហភាពអសកម្មកម្ពុជាយើងព្រួយបារម្ភទៅនឹងផលប៉ះពាល់ការងាររបស់បងប្អូនកម្មករមិនព្រមតែប្រព័ន្ធនឹងទេអាចប៉ះពាល់ផលប្រយោជន៍ទៅដល់អ្នកដែលទទួលផលប្រយោជន៍ពីបងប្អូនកម្មករកម្មការនេះដែលមានចំនួន800,000នាក់ហើយបើយើងគិតតែគុណនឹង2ចឹងវាចូលរាប់លាននាក់ហើយបើសិនជាមានតនកម្មពីអនគុំអន្តរជាតិមិនមែនប៉ះពាល់តែបងប្អូនកម្មករទេបងប្អូនប្រជាកសិករមន្ត្រីរាជការគ្រូបង្រៀនកងទ័ពក៏ដូចជានគរបាលក៏នឹងពិបាកពីបញ្ហាការបើកប្រាក់ខែដែរបើសិនលើកណាដែលរដ្ឋាភិបាលមិនប្រមូលពន្ធបាននោះប្រាក់ខែគ្រូបង្រៀនមន្ត្រីរាជការក៏មិនមានផលប៉ះពាល់ផងដែរតកតងទៅនឹងអ្វីដែលអ្នករាជរដ្ឋាភិបាលលើកឡើងដែលចាប់ប្រកាន់ថាខ្ញុំសភាពតាមមានការលំអៀងទៅគណៈបព្វប្រឆាំងការលើកឡើងបែបនេះគ្រាន់តែជាការតិចវិសមិនទទួលស្គាល់ការពិតប៉ុណ្្នឹងទេហើយយើងដឹងហើយបើសិនជាមានអតនកម្មកើតឡើងវាមិនមែនជារឿងល្អទេសម្រាប់កម្ពុជាពីព្រោះតែគេដាក់តនកម្មហើយទោះបីយើងមានការចរចាយើងមានដំណោះស្រាយនយោបាយក្រោយតនកម្មក៏ដោយក៏គេមិនអាចឲ្យត្រឡប់មកវិញព្រមព្រៀងដែរវានឹងអាចពីពេលរយៈពេល4 5ឆ្នាំតទៅទៀតពំរាមទៅជែកគ្នាចរចាគ្នាសុំឲ្យគេផ្ដល់ប្រព័ន្ធអនុគ្រោះឬមួយបើកទីផ្សារឲ្យកម្ពុជាយើងដូច្នេះសហភាពសហជីពកម្ពុជាយើងព្រមតែជាការរំលឹកទ
ៅដល់រដ្ឋាភិបាលមុននៅអ្វីដែលជាការកើតឡើងយើងមិនចង់និយាយនៅពេលដែលកើតឡើងហើយនោះទេយើងគ្រាន់តែជាការរំលឹកហើយឲ្យពិនិត្យពិចារណាឡើងវិញបំកល់ផលប្រយោជន៍ជាតិឲ្យជាធំជាវៀងគ្រាន់តែសម្រាប់តែផលប្រយោជន៍មនុស្សមួយក្រុមតូចប៉ុន្តែផ្លេចអំពីផលប្រយោជន៍របស់ប្រជាពលរដ្ឋផ្លេចអំពីផលប្រយោជន៍របស់ជាតិបាទបាទលោករងជនតាមពិតទៅការព្រមានរបស់សហគមន៍អន្តរជាតិថានឹងដាក់ទណ្ឌកម្មមិនមែនជារឿងថ្មីទេធ្លាប់ព្រមានតាំងតែពីមុនបោះឆ្នោតហើយក្រោយបោះឆ្នោតហ្នឹងក៏មានសេចក្តីថ្លែងការណ៍ជុំទឹះមកសម្ដែងការខកចិត្តយ៉ាងខ្លាំងហើយក៏សហគមន៍អឺរ៉ុបហ្នឹងក៏រំលឹកទៅទៀតអំពីសេចក្តីសម្រេចរបស់ខាងក្រុមប្រឹក្សាសហគមន៍អឺរ៉ុបហ្នឹងតាំងតពីខែកុម្ភៈមកថាឲ្យស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញនិងសិទ្ធិមនុស្សអីចឹងបើមិនចឹងទេអាចនឹងប្រឈមនឹងការដាក់ទណ្ឌកម្មដូច្នេះបើតាមមើលទៅរបបលោកហ៊ុនសែននេះដូចជាធ្វើដំណើរទៅរកផ្លូវមួយដែលទោះជាសហគមន៍អន្តរជាតិនឹងពមៀនហើយលោកផៃស៊ីផាននៅថ្ងៃហ្នឹងក៏លើកឃ្លាមួយទៀតដែរថាកម្ពុជាមិនលក់អធិបតេយ្យភាពទេមិនលក់ឆន្ទៈប្រជាពលរដ្ឋដែលទៅបោះឆ្នោតដើម្បីលុយជំនួយទេដូច្នេះចំពោះលោករងជនថាតើការដែលឲ្យមានការផ្សះផ្សានិងការអង្គុយតុចរចាហ្នឹងតើដោយវិធីណាប្រជាពលរដ្ឋខ្មែរឬក៏តួអង្គណាដែលជាអ្នកជួយនៅក្នុងការសម្របសម្រួលបើភាគីម្ខាងជាពិសេសខាងរបបលោកហ៊ុនសែននោះមិនទទួលស្គាល់ទេថាការដែលធ្វើកន្លងមកហ្នឹងប្រព្រឹត្តខុសច្បាប់ឬក៏រំលោភសិទ្ធិមនុស្សអីគាត់ថានៅតែធ្វើត្រឹមត្រូវអញ្ចឹងណាបាទអវ័យដែលសហគមន៍អន្តរជាតិឬយន្តការប្រទេសលោកសេរីដែលមានប្រតិកម្មជាច្រើនលើកច្រើនសារដូច្នេះហើយបានជាសហភាពសហភាពកម្ពុជាមានការព្រួយបារម្ភខ្លាំងជុំវិញបញ្ហាទាំងអស់នេះហើយខ្ញុំគិតថាការជំរុញឲ្យមានការចរចាគឺមានតែសហគមន៍អន្តរជាតិនឹងហើយដែលជួយជំរុញធ្វើម៉េចឲ្យមានការចរចាហើយរួមចំណែកជាមួយនឹងប្រជាពលរដ្ឋខ្មែរទាំងនៅក្នុងស្រុកទាំងនៅក្រៅស្រុកធ្វើម៉េចដើម្បីឲ្យមានការចរចាស្វែងរកដំណោះស្រាយហើយយើងដឹងហើយសហគមន៍អន្តរជាតិគឺចង់ឃើញឲ្យមានការដោះលែងអាដាមសំសខាប្រធានគណៈបក្សសង្គ្រោះជាតិគឺចង់ឲ្យផ្ដល់ភាពស្របច្បាប់ទៅគណៈបក្សសង្គ្រោះជាតិហើយគឺចង់ឲ្យលើកលែងអ្នកនយោបាយជាង100អ្នកគឺចង់ឲ្យមានការដោះលែងអ្នកទោសអ្នកសកាអ្នកសកម្មជនដីធ្លីក៏ដូចជាអ្នកសារព័ត៌មានហើយរួមទាំងអង្គការសង្គមស៊ីវិលទៅមានសេរីភាពពេញលេញឡើងវិញនិងព័ត៌មានឯករាជ្យដើម្បីដំណើរការឡើងវិញនេះដែលជាចំណុចដែលគេចង់បានហើយអ្វីដែលគេប្រតិកម្មខ្លាំងគេស្កោទោសនឹងដោយសារតែការផាត់ចេញគណៈបក្សសង្គ្រោះជាតិមិនឲ្យចូលរួមការបោះឆ្នោតហើយមិនមានការដោះលែងប្រធានគណៈបក្សសង្គ្រោះជាតិក៏ដូចជាអ្នកទោសផ្សេងផ្សេងទៀតក៏ផងដែរចំណុចទាំងអស់នេះហើយដែលគេនិយាយតម្លៃថាការបោះឆ្នោតកន្លងទៅនេះមិនស្របច្បាប់មិនគោរពឆន្ទៈរបស់ប្រជាពលរដ្ឋមិនមានលទ្ធិប្រជាធិបតេយ្យនេះដែលជាបញ្ហាចឹងហើយបានជាយើងចង់ឲ្យរដ្ឋាភិបាលត្រូវតែចូលអកអំពាវនាវក៏ដូចជាអនុសាសន៍របស់ប្រទេសលោកសេរីពីព្រោះសហគមន៍អឺរ៉ុបជប៉ុនហើយនិងសហរដ្ឋអាមេរិកដែលជាប្រទេសទីផ្សាររបស់កម្ពុជាហើយបើសិនជាយើងធ្វើបែបហ្នឹងវាមិនខុសដែលរដ្ឋាភិបាលធ្លាប់តែនិយាយមកកាន់ពួកខ្ញុំកាលពីខ្ញុំមកដឹកនាំធ្វើបដិកម្មទៀនទាប្រាក់ឈ្នួលថាវាយបំបែកប្រឆាំងបាយរបស់កម្មករហើយបើសិនជាយើងមិនទទួលយកការអំពាវនាវមិនទទួលយកអនុសាសន៍របស់សហគមន៍អឺរ៉ុបសហរដ្ឋអាមេរិកជប៉ុនក្តីហាក់បីដូចជាកំពុងតែវាយបំបែកឆ្នាំបាយរបស់កម្មករវាយបំបែកគេថាផ្ទុកសេដ្ឋកិច្ច
នៅកម្ពុជាយើងផងដែរបាទលោករងជនសំណួរចុងក្រោយរបស់ខ្ញុំគឺបើអ្វីដែលជាការយល់ឃើញថាការដែលមិនស្ដារប្រជាធិបតេយ្យនិងសិទ្ធិមនុស្សមានការបោះឆ្នោតដែលមានការចូលរួមពីគណៈបកប្រឆាំងទេគឺបើអន្តរជាតិដាក់ទណ្ឌកម្មនោះវាដូចវាយឆ្នាំងបាយរបស់កម្មកអញ្ចឹងដែរហើយអ្នកដែលទទួលរងការរិះគន់ថានឹងធ្វើឲ្យបែកឆ្នាំងបាយហ្នឹងគឺទៅខាងរបបលោកហ៊ុនសែនឯនោះទៅវិញទេនៅក្នុងនេះបើតាមមើលខាងសហជីពរបស់លោកក៏ដូចជាផ្ទុយមានទស្សនៈផ្ទុយគ្នាពីសហព័ន្ធសហជីពជាតិដែលយើងជាទូទៅមើលឃើញថាមាននានាការទៅខាងគាំទ្រតកែរោងចក្រក៏ដូចជាខាងរបបលោកហ៊ុនសែនថាតើបើសិនជាសហជីពមិនមូលមាត់គ្នាតើធ្វើយ៉ាងម៉េចដើម្បីឲ្យសំណូមពររបស់លោករងជននេះបានលឺទៅដល់ខាងរដ្ឋាភិបាលព្រោះលោកថាឲ្យតវ៉ាខាងក្រៅប្រជាពលរដ្ឋខ្មែរខាងក្រៅក្រោកតវ៉ាបានមិនមានបញ្ហាទេដោយសារប្រទេសសេរីប៉ុន្តែការតវ៉ានៅក្នុងស្រុកដើម្បីឲ្យញាត់ឬក៏ពាកសម្លេងនេះឮទៅដល់រដ្ឋាភិបាលនោះអាចនឹងលំបាកដល់ការបង្ក្រាបតើលោកនឹងមានយុទ្ធសាស្ត្រយ៉ាងម៉េចដើម្បីឲ្យសារនេះបានទៅលើដល់ថ្នាក់ដឹកនាំនៅក្នុងកម្ពុជាបាទចំពោះសហភាពសហជីពកម្ពុជាគឺជាងឈរនៅខាងបងប្អូនកម្មកតាការពីកម្មកតាកម្មការនីដូច្នេះដែលយើងមើលឃើញទៅលើដើម្បីបញ្ជាក់នៅហានិភ័យផលប៉ះពាល់ទៅដល់ការងាររបស់កម្មករគឺកូនតោនៅលើរដ្ឋាភិបាលកម្ពុជាបាទដែលថាត្រូវរក្សាការងារគឺនៅលើរដ្ឋាភិបាលមិនមែនសហគមន៍អន្តរជាតិមិនមែនសហគមន៍អឺរ៉ុបនោះទេពីព្រោះគេចង់ឲ្យប្រទេសកម្ពុជាយើងនឹងមានការគោរពសិទ្ធិមនុស្សមានប្រជាធិបតេយ្យអញ្ចឹងខ្ញុំមើលឃើញថាមានកម្មមានតែរដ្ឋាភិបាលកម្ពុជាទេបើយើងមានការចរចាជាមួយគណៈប្រឆាំងហើយស្វែងរកដំណោះស្រាយទៅពេលហ្នឹងយើងនឹងរក្សាប្រព័ន្ធអនុគ្រោះពន្ធបានហើយហើយនឹងពុំមានអនុកម្មអីមកលើកម្ពុជាទេហើយករណីដែលថាយើងធ្វើម៉េចដើម្បីឲ្យរដ្ឋាភិបាលដឹងឬយើងមាននីតិវិធីច្រើនចំពោះសហភាពកម្ពុជាសហភាពប្រជាកម្ពុជាយើងអាចសញ្ញាអាចសញ្ញាដាក់ជូនទៅរដ្ឋាភិបាលគឺមួយយើងអាចសម្ដែងមតិដោយសន្តិវិធីយើងជូនដំណឹងទៅពីព្រោះច្បាប់បដកម្មក៏មានចែងក៏មានធានាទៅដល់សិទ្ធិក្នុងការសម្ដែងមតិរដ្ឋធម្មនុញ្ញក៏មានចែងផ្ដល់សិទ្ធិដល់ប្រជាពលរដ្ឋនៅចំណុចដែលមិនសប្បាយចិត្តយើងមានសិទ្ធិតវ៉ាយើងមានសិទ្ធិសម្ដែងមតិដូច្នេះយើងនាំគ្នាអនុវត្តច្បាប់នឹងទៅហើយយើងនាំគ្នាសម្ដែងមតិដោយសន្តិវិធីទៅពេលហ្នឹងរដ្ឋាភិបាលនឹងពិនិត្យមើលឲ្យដាក់ជូនរដ្ឋាភិបាលឲ្យពិនិត្យមើលទៅរាល់អ្វីដែលយើងព្រួយបារម្ភអ្វីដែលយើងចង់បានបាទបាទសូមអរគុណលោករងជនបាទដែលបានផ្ដល់ឱកាសខ្ញុំបាទសម្ភារបាទសូមជម្រាបលាបាទអរគុណសូមជម្រាបលាបាទបាទលោកនាងជាទីមេត្រីព័ត៌មានដាច់ដោយឡែកមួយទៀតគឺពលរដ្ឋរងគ្រោះដោយទឹកជំនន់នៅឯស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងឯណោះជាង 1,200 គ្រួសារស្មើនឹងជាង 5,000 នាក់ដែលជម្លៀសពីលំនៅឋានក្រោយពីកើតមានគ្រោះមហន្តរាយបាក់ទំនប់វារីអគ្គិសនីសេពៀនសេណាមណ້ອຍបានវិលទៅរស់នៅលំនៅឋានបានវិលទៅនៅលំនៅឋានរបស់ពួកគេរៀងៗខ្លួនអស់វិញហើយក៏ប៉ុន្តែអ្នកភូមិមួយចំនួនមិនស្ងប់អារម្មណ៍ពីការខូចខាតទ្រព្យសម្បត្តិផលដំណាំនិងសត្វចិញ្ចឹមជាដើមនោះទេពលរដ្ឋរស់នៅភូមិសៀមប៉ាងឃុំសេកង់លោកចម្រើនសម្បូរឲ្យដឹងនៅថ្ងៃទី7ខែសីហានេះថាគ្រោះមហន្តរាយនេះបង្កឲ្យខូចខាតស្រូវកសិកររបស់លោកអស់3ហិកតាប៉ះពាល់សត្វចិញ្ចឹមនិងការដឹកជញ្ជូនសម្ភារៈទៅកាន់ទីទួលសុវត្ថិភាពជាដើមលោកចាត់ទុកឆ្នាំ2018នេះថាជាឆ្នាំអាក្រក់ដែលមានអ្នកភូមិមិនដាល់ដែលអ្នកភូមិរបស់លោកនឹងមិនដាល់ជួបប្រទះគ្រោះមហន្តរាយទាល់តែសោះច្រើនឆ្នាំមកហើយទើបតែឆ្នាំនេះលោកថាអ្នកភូមិខ្លះក៏ចង់ទាមទារឲ្យក្រុមហ៊ុននិងអាជ្ញាធរឡាវទទួលខុសត្រូវដែរក៏ប៉ុន្តែមិនដឹងថាគួរស្វែងរកដំណោះស្រាយដោយវិធីណាទេឯចំណាយឯមេឃុំសេ
កុងលោកច័ន្ទសិខាមានប្រសាសន៍ថានៅឃុំសេកុងមានប្រជាពលរដ្ឋរងគ្រោះដោយសារទឹកជំនន់នឹងជាង400គ្រួសារនិងប៉ះពាល់ស្រូវកសិកម្មជាង400ហិកតាលោកថាបន្ទាប់ពីកើតមានគ្រោះមហន្តរាយនេះអាជ្ញាធរនិងអង្គការសង្គមស៊ីវិលបានចែកអំណោយជូនប្រជាពលរដ្ឋរងគ្រោះនៅឃុំសេកុងគ្រប់ក្រុមគ្រួសារលោកបន្ថែមថាពលរដ្ឋរងគ្រោះមួយចំនួនបានស្នើឲ្យអាជ្ញាធរជួយដោះស្រាយបញ្ហានេះឬក៏អន្តរាគមន៍ទៅអាជ្ញាធរឡាវឲ្យទទួលខុសត្រូវដែរនាយកប្រតិបត្តិអង្គការបណ្ដាញការពារទន្លេ3លោកលៀងប៊ុនលៀបយល់ថាអាជ្ញាធរពាក់ព័ន្ធគួរតែចេញសេចក្តីថ្លែងការណ៍ជាក់លាក់ណាមួយដើម្បីផ្ដល់ដំណឹងទៅក្រុមហ៊ុនទំនប់និងអាជ្ញាធរឡាវឲ្យជ្រាបពីផលប៉ះពាល់អវិជ្ជមាននានាមកលើប្រជាពលរដ្ឋជាង 1,000 គ្រួសារនៅខេត្តស្ទឹងត្រែងនោះបំណងគឺដើម្បីឲ្យមានការទទួលខុសត្រូវអនុលោមតាមខ្លឹមសារនិងកិច្ចព្រមព្រៀងគណៈកម្មាធិការទន្លេមេគង្គ MRC ឆ្នាំ1995ការពីចុងខែកក្កដាកន្លងទៅនេះភ្លៀងធ្លាក់ខ្លាំងនៅឯប្រទេសឡាវនាំឲ្យទឹកទន្លេសេពៀនហក់ឡើងលឿនបណ្ដាលឲ្យបាក់ទំនប់វារីអគ្គិសនីសេពៀនសេណាមណ້ອຍស្ថិតនៅក្នុងស្រុកសេណាមសាយខេត្តអត្តពឺប្រទេសឡាវដែលបង្កឲ្យប្រជាពលរដ្ឋឡាវស្លាប់កើនឡើងដល់ទៅជាង30នាក់និងជាង20នាក់ទៀតបញ្ជូនទៅសង្គ្រោះបន្ទាន់នៅហើយចំនួនអ្នកដែលបាត់ខ្លួននោះមានដល់ទៅ331នាក់ឯណោះប៉ុន្តែប្រភពខ្លះថាចំនួនបាត់ខ្លួនមានច្រើនជាងនេះទៅទៀតបលូននាងជាទីមេត្រីលូននាងទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទមួងណារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមអរគុណលូននាងនិងសូមជម្រាបលារាត្រីសួស្តី។